ធម៌សាស្ត្រនឹងកណ្ដាលចាពីប្រសពហើយនឹងខ្ញុំណាស់ខាងកណ្ដាលចាអត់មានថ្នាំកណ្ដាលថ្នាំអីទាំងអស់បើសិនជាគាត់មានថ្មីខ្ញុំយកថ្មីមួយទៀតចាថ្នាំពិសេសហើយបើថែសុំហោមួយខាងនារីចាចាខាងបរិសុទ្ធមកអត់ហូចឹងចាអឺសួរទាំងអស់ណាអរគុណចាអរគុណច្រើនខ្ញុំសូមអនុញ្ញាតជម្រាបសួរម្ដងទៀតបងប្អូនទាំងអស់គ្នាដែលបានចូលរួមយ៉ាងច្រើនថ្ងៃនេះផងដែរចាអរគុណមែនទែនហើយសប្បាយចិត្តដែលបានអញ្ជើញមកជួបបងប្អូននៅប្រទេសកូរ៉េចាបានថាល្ងាចបន្តិចប៉ុន្តែពីតែខ្លាយថ្ងៃក៏សប្បាយរីករាយផងដែរចាអរគុណឥឡូវនេះរៀបការជួបខ្ញុំតាំងបងទៀតចាសូមអនុញ្ញាតបងរៀបការនឹងគេចាអរគុណច្រើនចាអរគុណច្រើនសូមសម្លេងមួយទៀតមកសំខាន់ស្ដាំចាហូបមួយThank you.
គុណដល់សំឡេងអូជាពិសេសគឺស្នាមញញឹមផងដែរចា៎អរគុណចា៎សាធុអូប៉ាជីពីរួមមែនពីរួមមែនអត់បាទអរគុណចា៎បាទពីរួមមែនហូចក៏បន្លំទីមុខបាទយើងពិនិត្យមើលក្នុងវិធរបស់គាត់គឺពិតជាស្អាតមែនចាំមកចង់និយាយថានៅខាងក្រៅស្អាតទេសុពលហ្វេនច្រើនតែហ្វេនវាយណាសុពលសុពលលើឆាអាសុពលហ្វេនគាត់ទេបកគាត់ហ៊ានថាស្អាតវាយណាវាយឯងសុពលសុពលបាទសុពលចាក៏ស្អាតអត់គុំគុំតែជិះចាសុំសុំដល់ទីស្អាតអត់អូហូយអមែនអបអត់ហូតអត់ទៅមួយទេបាទអូបាទពិតជាអត់មែនបាទសុំសាលីណាតែម្ដងមកទូមុខដូចគ្រុតបាទជាមួយសុំប្រាក់ដូចញាវបាទតែសុំសាលការបោះសាច់ជំនាញពិតជាប្រលោះរំដំមែនតែតែម្ដងចេះអឿនចេះដាក់ចេះលើកឡើងសម្លេងបាទគាត់និយាយគួរគួរត្រូវឯងបាទត្រូវអីត្រូវអីគេដែរត្រូវអីគេត្រូវមកអនុជុំត្រូវគញតែបើជានេះមកជំនាញច្រើនទៀតត្រូវឯងបាទប្រហែលជាប្រហែលបាត់ទៀតដល់ទៅធ្វើការបោះស្រាយបោះជុំប្រហែលជា200បាត់ទៀត200បាត់ទៀតអូតើពីបោះស្រាយ200បាត់នេះមិនបាច់មើលលីតានឹងពេលទៅមើលនឹងវត្តបាទហើយមកទៅមើលនឹងវត្តជាតែទៅពុះមកស្កល200បាត់នឹងរកមកប្រហែលនេះបាច់ពុះមកក៏អត់ទៅវត្តដែរអញ្ចឹងហ៎គាត់តែបាច់ពុះមកមានបញ្ហាអូអត់ទៅវត្តទេទៅមែនចាំតែថាអាយវត្តបានមកពីណាឯងបងអូនបាទសំទុំមើលសាច់ឈាមផងបាទកំប៉ាក់អាយសាច់ខ្ញុំខ្ញុំមកពីប្រទេសកំមកពីប្រទេសប៉ាក់ទុយហ្គាល់អូយកវិញទៅគាត់ប្រកាសថាអាយទៅបាយឈាមណូនេះតម្លៃគេអញ្ចឹងម៉ាតម្លៃអាយនេះដល់ប្រហែលនេះ880,000ដុល្លារប៉ុន្តែខ្ញុំទិញចំពេលប្រម៉ូសិននៅសល់តែ8ដុល្លារនិយាយពីថាបកែថាអាយគេអញ្ចឹងចង់តែអត់មើលមុខខ្លួនឯងទេយកស្អាតសំទោអត់មានស្អាតស្អាតទេសំទោបានមើលហើយជួនអត់ជួនអត់ជួនអត់កំជួនជួនអីមួយជួនអរគុណអរគុណចា៎នេះពីជួបបងអូនតិចទៅចាវគ្គទី1ចានឹងមានជ្រវៈទៀតហើយនឹងមានតារាចម្រៀងដែល idol នៅក្នុងអង្គចិត្តបងអូនជីវិតរបស់ទៀតទៅដល់ទៅទៀតចាហើយនេះឃើញប្រុសអរគុណចាសម្លេងណានពេលនេះសម្រាប់ការសំជួយអរគុណអរគុណអត់ទៅអូយអូចាអលីណាអរគុណចានេះខ្ញុំសូមសម្រាប់អន្តរជាតិទៀតជាមួយនឹងខ្ញុំម្ដងទៀតណាសូមជម្រាប